ចង់និយាយបន្តិចថ្ងៃនេះតើតងនឹង Facebook របស់យើងហ្នឹងគឺមានរំខានគឺមានអ្នក share តើតងនឹង game គេថ្មីហ្នឹងវាចេញទៅជា Jumpy ហ្នឹងដែលវាបង្ហាញ profile របស់យើងនៅក្នុងរូប page ជាច្រើន page ដែលគាត់ចង់ល្បីអញ្ចឹងទៅគាត់ share អញ្ចឹងទៅហើយឬក៏អ្នកខ្លះគាត់បានលេងអញ្ចឹងទៅគាត់ចុចទៅហើយពេលខ្លះសរសេរពាក្យល្អពេលខ្លះសរសេរពាក្យមិនល្អយើងឃើញនៅក្នុងនេះអញ្ចឹងក៏ដាក់អ្នកដែលមានរូបក្នុងនេះសិតតែជាប្រពន្ធខ្ញុំអញ្ចឹងឲ្យតែស្រីនៅក្នុងហ្នឹងគឺប្រពន្ធគាត់កាប់វត្តពេលអាត្មាគេមកណាមើលទៅគឺឃើញរូប profile ខ្ញុំកណាបើសិនជាអ្នកទាំងអស់គ្នាមើលគឺឃើញ profile របស់យើងនៅក្នុងហ្នឹងអញ្ចឹងគឺអាហ្នឹងវាជាក្រុមហ៊ុនកែមួយទេប៉ុន្តែវាលោតចឹងមកវាមើលទៅវាមិនសមរម្យមកឲ្យពេលខ្លះដល់ទៅសេពាក្យក្នុងនឹងផ្សេងផ្សេងទៅអាចទៅសេទៅជាអក្រក់អញ្ចឹងទៅជាពាក្យលុយជាប៉ៃយើងមើលទៅគិតថាខ្មាស់គេអញ្ចឹងប៉ុន្តែពេលខ្លះគឺយើងមើលឃើញតែខ្លួនយើងនឹងឯងអញ្ចឹងហើយវិធីហ្នឹងគឺទី1 report ឬក៏ប៉ុន្តែ report ហ្នឹងវាអត់ report ចំអ្នកខាងក្រោម report បានតែអ្នកសេខាងលើនេះបើណារ៉េតឯនេះពេលយើងរីផតអញ្ចឹងយកល្អកុំរីផតឡើយដល់ជាងតែបើយើងយករីផតកន្លែងនេះរីផតស្ប៉ាមអញ្ចឹងទៅយកឲ្យប្លុកឈ្មោះអ្នកខាងលើនោះវិញតែពេលខ្លះក៏អត់ដឹងផងណាអញ្ចឹងយើងជម្រើសល្អគឺចុចហាញវិញទៅល្អឬក៏មានកលឹះផ្សេងទៀតចាំជួយខមមិនប្រាប់ផងសម្រាប់ខ្ញុំកណាគឺចុចហាញនិយាយទៅវាបាត់ប៉ុន្តែពេលដែលអ្នកផ្សេងចុច share មកទៀតគឺវាចេញមកទៀតនៅខាងក្រោមហ្នឹងពេលខ្លះគេជូនពរជូនអីចឹងទៅវាចុចចេញឈ្មោះយើងចឹងទៅអញ្ចឹងវាជាការរំខានមួយដែរព្រោះយើងអស់ទៅឃើញតែកន្លែងហ្នឹងរហូតណាអញ្ចឹងគួរតែខាងអញ្ញាធម៌ក៏ខាងក្រសួងគួរពិនិត្យមើលកន្លែងហ្នឹងដែរវាជាការមិនល្អមួយដែរគាត់ថាវាមិនអាក្រក់អីប៉ុន្តែវាចេញរូបអញ្ចឹងវាមិនល្អហើយយើងក៏ដើរទៅលេងផងវាជាប់នៅនឹងដែរអញ្ចឹងវីដេអូនេះមានប្រមាណប៉ុណ្ណឹង